សូមស្វាគមន៍បងប្អូនចូលមកកាន់ Channel YouTube របស់ខ្ញុំហើយថ្ងៃនេះយើងមានដំណងមែនទែនដែលបានអានព្រះគម្ពីរបន្តទៀតជូនបងប្អូនស្ដាប់ណាហើយជាបន្តទៅទៀតនេះសូមបងប្អូនចូលទៅស្ដាប់ខគម្ពីរលោកុបាទចំពូកទី13ដល់អស់គ្នាដូចតទៅណាព្រះគម្ពីរលោកុបាទចំពូក13នោះអាប់រ៉ាមក៏ចេញពីស្រុកអេស៊ីបឡើងទៅឯស្រុកត្បូងព្រមទាំងប្រពន្ធនិងទ្រព្យសម្បត្តិទាំងអស់ហើយលត់ដែរអាប់រ៉ាមគាត់មានវងសត្វហើយមានប្រាក់ជាច្រើនគាត់ដើរដំណើរពីស្រុកត្បូងរហូតដល់បេតអែលត្រង់កន្លែងដែលគាត់បានដំឡើងត្រសាលពីដើមគឺនៅកណ្ដាលបេតអែលនិងអៃជាកន្លែងដែលគាត់បានសាងអាសនៈកាលជាន់មុនរួចនៅទីនោះអាប់រ៉ាមក៏អំពាវនាវដល់ព្រះនាមព្រះយេហូវ៉ាអែលឡុតដែលនៅជាមួយនឹងអាប់រ៉ាមគាត់ក៏មានវងជៀមវងគោនិងត្រសាលជាច្រើនដែរតែស្រុកនោះមិនល្មមនឹងចិញ្ចឹមគេឲ្យនៅជាមួយគ្នាបានទេពីព្រោះគេមានទ្រព្យសម្បត្តិសន្ធឹកណាស់ដល់ម្ល៉េះបានជាគេនៅជាមួយគ្នាពុំបានមួយទៀតពួកកងវាលរបស់អាប់រ៉ាមនិងពួកកងវាលរបស់ឡុតក៏ចេះតែប្រកែកឈ្លោះគ្នានៅវេលានោះពួកសាសកាណាននិងសាសពេរីសិតបាននៅស្រុកនោះនោះអាប់រ៉ាមនិយាយនឹងឡូតថាសូមកុំឲ្យឯងហើយនឹងអញឬពួកកងវាលរបស់ឯងនិងពួកកងវាលរបស់អញមានរឿងទាស់ទែងគ្នាឡើយបិទយើងជាបងប្អូននឹងគ្នាស្រុកទាំងមូលនេះគឺមិនមែននៅមុខឯងទេឬអីដូច្នេះសូមឲ្យឯងញែកបែកចេញពីអញទៅបើឯងរើសយកខាងឆ្វេងនោះអញនឹងទៅខាងស្ដាំឬបើឯងរើសយកខាងស្ដាំនោះអញនឹងទៅខាងឆ្វេងវិញឡុតក៏ងើបភ្នែកមើលទៅឃើញវាលទន្លេយ៉ូដានយ៉ាទាំងអស់ថាជាស្រុកមានទឹកស្រួលល្អនៅគ្រប់ទីកន្លែងមុនដែលព្រះយេហូវ៉ាបានបំផ្លាញសូដូមនិងកូមូរ៉ាគឺដូចជាសួនច្បារផងព្រះយេហូវ៉ាហើយដូចស្រុកអេស៊ីបដែលនៅខាងសូអាផងដូច្នេះឡុតក៏រើសយកវាលទន្លេយ៉ូដានទាំងអស់ជារបបផងខ្លួនរួចចេញដំណើរទៅខាងកើតគេបានឃ្លាតចេញពីគ្នាដូច្នេះឯងឯអាប់រ៉ាមគាត់តាំងទីលំនៅនៅក្នុងស្រុកកាណានវិញតែឡុតគាត់ស្នាក់នៅអស់ទាំងទីក្រុងនៅស្រុកវាលនោះហើយក៏ផ្លាស់ត្រសាលគាត់ទៅត្រឹមសូដុំរីពួកក្រុងសូដុំគេជាមនុស្សអាក្រក់គេធ្វើបាបនឹងព្រះយេហូវ៉ាយ៉ាងសន្ធឹកគ្រាក្រោយដែលឡុតបានឃ្លាតចេញទៅនោះព្រះយេហូវ៉ាមានបន្ទូលនឹងអាប់រ៉ាមថាចូលឯងងើបភ្នែកឡើងឥឡូវហើយមើលពីកន្លែងឯងនោះទៅខាងជើងខាងត្បូងខាងកើតហើយនិងខាងលិចចុះបិទស្រុកទាំងប៉ុន្មានដែលឯងមើលឃើញនោះអញនឹងឲ្យដល់ឯងនិងពួកឯងជាដរាបតទៅអញនឹងធ្វើឲ្យពួកឯងបានចម្រើនឡើងដូចជាធូលីដីហើយបានជាបានអ្នកណាអាចនឹងរាប់ធូលីដីបាននោះនឹងរាប់ពូជឯងបានដែរចូលឯងក្រោកហើយដើរចុះឡើងក្នុងស្រុកនេះតាមបណ្ដោយនឹងទទឹងចុះបិទឯងនឹងឲ្យដល់ឯងហើយអាប់រ៉ាមក៏រើត្រសាលទៅក្បែរដើមម៉ៃសាក់របស់ម៉ាមរ៉េដែលនៅត្រង់ហេប្រុនវិញហើយគាត់ស្អាងអាសនៈមួយថ្វាយព្រះយេហូវ៉ានៅទីនោះអរគុណព្រះអង្គយើងបានបញ្ចប់ការអានព្រះបន្ទូលនៅលោកុបាទចំពូក3នេះគឺជាព្រះគុណរបស់ផងព្រះទៀតហើយដែលព្រះអង្គបានបង្ហាញផ្លូវដល់អាប់រ៉ាមជាមួយនឹងទឹកដីសន្យាដែលលោកអាប់រ៉ាហាំទៅតាមបំណងព្រះអតីតរបស់ផងព្រះដូច្នេះយើងជាមនុស្សពេលយើងត្រូវតែដើរទៅតាមបំណងព្រះអតីតរបស់ផងព្រះសូមឲ្យយើងយកគោលបំណងរបស់ព្រះគឺដាក់ទី1នៅក្នុងជីវិតរបស់ផងយើងអរគុណព្រះអង្គសូមព្រះប្រទានពរអាមែន